មានការទៅចូលរួមជួយដឹកនាំក្បួនព្រះសង្ឃក្បួនធម្មយាត្រាទៅជួយការពារបាតុកោខ្មែរហើយអញ្ញាអញ្ញាធរខ្មែរនោះគេតាមស្ទាក់ចាប់រោរឿងកម្ចាត់អាត្មានោះចាប់មិនតាន់ប៉ុន្មានក៏បានអង្គការសហវិជាជាតិហើយស្ថានទូតអាមេរិកក៏បដោះចេញពីភ្នំពេញមកសមាភិបនឹកថាបើគេមិនបដោះទេមិនដឹងជាយ៉ាងម៉េចទេណាបាទប៉ុន្តែវាស្នាមនុស្សយើងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ដូចសំបានបានញាតិញោមទាំងអស់នៅខាងក្រៅប្រទេសនេះសមាភិបត្រឡប់ពីស្រុកខ្មែរវិញហ្នឹងគឺថាជួយដឹកនាំខាងព្រះសង្ឃការពារបាតុករយើងគ្រប់គ្នាហ្នឹងមានគោលបំណងធំណាស់គោលបំណងគឺផ្សាយធម៌មេត្តាផ្សាយដំណងធម៌ព្រះពុទ្ធសាសនាដើម្បីអនាគតអាយុជីវិតប្រទេសជាតិអាយុជីវិតសាសនារបស់យើងហើយគេមិនស្ដាប់គេលើកតបគេបលិទ្ធិហ៊ានគេរាប់រយអ្នកមកអ្វីបំែកបាញ់បហាកាប់សម្លាប់និស្សិតបញ្ញវន្តកាប់សម្លាប់ជាជាខ្មែរទាំងប្រុសទាំងស្រីហើយនឹងកាប់សម្លាប់ព្រះសង្ឃខ្មែរដែលចេញទៅបណ្ដាដើម្បីឲ្យអាញាធរនោះលះបង់អំពើហិង្សានេះគេមិនស្ដាប់ព្រះសង្ឃគេស្ទុះមកវាយប្រហារបាញ់ប្រហារព្រះសង្ឃនឹងថែមទៀតចំនួនបងហើយសម្រាប់ខ្ញុំនៅវិញជួមុខគេហ្នឹងគេអត់វាយគេអត់ធ្វើបាបមិននឹងឯសារហេតុអីមានគ្រឹះស្ដីច្រើនណាស់ដែលថាគេថាមិនធ្វើបាបបណ្ដាលអ្នកខ្លះថាគេច្រឡំមិនថាលោកអាមេរិកកាំងអ្នកខ្លះគេថាគេយល់ថាអាត្មាហ្នឹងណែមកពីបរទេសអញ្ចឹងជាខ្មែរជាអាមេរិកកាំងគេស្គាល់ហើយក៏មកមានបញ្ហាដល់គេប៉ុន្តែអាត្មាអត់ជឿទ្រឹស្ដីហ្នឹងទេពីព្រោះអាត្មាទៅផ្ទាល់ហ្នឹងទៅហៀមបលិស្ទុស្រមកវិញហ្នឹងគឺថាមិនដឹងជាលោកណាជាលោកណាទេគេចាប់បីទូព្រះទាំងឡាយអត់មានពមានអត់មានមកសួរថាតិគុណមុនមកមានការអីស្អីស្អីទេអត់ទេគេថាគេបញ្ជាតបគេរត់ស្រមកវិញលោកកំពុងតែសោធមិនបាទហ្នឹងហើយបានទៅទៅព្រេងទៅខ្លួនឯងមើលកុំយល់ទៅគេទៅសោសល់រមិលយល់ប៉ុនទាំងភ្នំចូលព្រៃសះសាហាវរកអំពីវគ្នាមកជុំពេលបានស្កល់ទៅខ្មុំពួនសំងំឆៃម្នាក់ឯងយល់ទៅនឹងពីវគ្គដំបូងហ្នឹងស្ថានភាពស្រុកខ្មែរឥឡូវហ្នឹងក៏ដូចតែពីដើមអ្នកនយោបាយអ្នកដឹកនាំខ្មែរពេលត្រូវការសិលឹកឆ្នោតពេលត្រូវការការជំនួយសត្វបែបយ៉ាងហ្នឹងចូលព្រៃសះសាហាវអំពីវនាវសត្វគ្រប់ហ្នឹងណាដល់តែពេលបានស្កល់ទៅខ្មុំឃើញស្រាឆេលម្នាក់ឯងណាបន្តពីហ្នឹងទៅទៀតបន្តពីហ្នឹងទៅទៀតពាក្យខ្មែរល្អណាស់ចំនួនទៅតែញៀនញោមិនសូវចាំទេពីព្រោះចាំពាក្យមិញហ្នឹងនៃដោយសារយើងឃើញញៀនញោលើញៀនញោពាក្យបន្តទៀតថាណែអ្នកមានរសាខ្សត់ណាពាក្យមវៈហ្នឹងក៏ចាំច្រើននេះដែរពីព្រោះយើងមានរៀនតែសេចក្តីពីដើមថាអ្នកមានរសាខ្សត់ដោយសម្ពុតគាត់ទីក្រៅអ្នកប្រាជ្ញរសាខ្លៅដោយសំពៅនៅសំបានវាហ្នឹងចាំច្រើននេះដល់បន្តពីហ្នឹងទៀតមិនសូវចាំទេយាមបានបងថាណែអ្នកពោះរសាទៀតដោយសភាធរបរាណអ្នកឆ្អែករសាក្លៀនដល់អ្នករុងរសាឆ្មាណែពីអស់ហ្នឹងល្អល្អណាស់ថាជិត30ឆ្នាំហើយញាតិញោមអាត្មាភាពមិនឃើញអ្នកនយោបាយខ្មែរត្រឹមត្រូវដឹកនាំឲ្យចម្រើនសោះដឹកនាំទៅកាន់តែរីងរៃទៅរីងរៃទៅកាន់តែអស់ទឹកដីទៅអស់ទៅខូចប្រយោជន៍ជាតិទាំងអស់ហើយអាត្មាភាពមកដល់ត្រង់នេះចង់បញ្ជាក់ពាក្យបុរាណខ្មែរលើកយកមកអប់រំអ្នកដឹកនាំពាក្យខ្មែរយើងមានច្រើនល្អល្អណាស់នៃអញ្ញានុកនដែលជាអ្នកប្រាជ្ញខ្មែរចំនួនសម័យឥឡូវនេះកន្លងមកថ្មីថ្មីនេះដែរលោក
តែជារឿងមួយដើម្បីអប់រំអ្នកនយោបាយខ្មែរតែជារឿងមួយឈ្មោះថារឿងតុងឈិនគាត់ចង់អប់រំស្ដេចឲ្យនៅនិមន្តប៉ុន្តែមិនហ៊ានតែនិយាយត្រង់ត្រង់គាត់តែជារបៀបប្រឡោមលោកផ្នែកប្រវត្តិសាស្ត្រក្នុងរឿងតុងឈិននឹងគាត់លើកយកឃ្លាពាក្យបុរាណចាស់មកអប់រំស្ដេចឲ្យនៅនិមន្តគាត់លើកមកថាស្ដេចប្រាជ្ញនិមន្តប្រាជ្ញដោយពួកនាគរាជរសាកូនចៅស្ដេចក្លៅនិមន្តក្លៅដោយពួកជាងត្រាវក្រញ៉ៅតែកូនចៅឯងមែនទេពាក្យនឹងល្អណាស់ហើយអាត្មាភាពតាំងពីនៃឆ្នាំ70មកមិនឃើញសោះស្ដេចប្រាជ្ញនិមន្តប្រាជ្ញឃើញតែស្ដេចក្លៅនិមន្តក្លៅស្ដេចក្លៅនិមន្តក្លៅដោយពួកធានត្រាំប្រញាវតែកូនចៅឯងអាត្មាភាពចេញពីស្រុកខ្មែរតាំងពីនៅនិស្សិតនោះ75ដល់រៀនស្រុកអាមេរិកជិត25ឆ្នាំយាយបាននឹកប្រទេសជាតិណាស់នឹកស្រឡាញ់ណាស់ចង់ថាមករៀនស្រុកគេឲ្យបានខ្ពស់មែនទែនត្រឡប់ទៅវិញជួយឆ្នាំ93បានទៅម្ដង97បានទៅម្ដង98បានទៅជាលើកទី3ទៅលើកទី3គឺថាទៅជួយមែនទែនម្ដងក្រុមស្ដេចក្លៅនិមន្តក្លៅហ្នឹងចង់កម្ចាត់អាត្មាមែនទែនម្ដងអាភិជំរាបថាស្ដេចហ្នឹងមិនមែនជាលើកទៅបកគោណាសោយរៀនអីទេស្ដេចអ្នកណាអ្នកសម្រាប់ផែនការស្ដេចនឹងគឺអ្នកណាអ្នកកម្មការផែនដីសម្រាប់កិច្ចការផែនដីអាត្មាភាពទៅនឹងឃើញស្ដេចក្លៅនិមន្តក្លៅនឹងជ្រែងចុះជ្រែងឡើងបញ្ចេញទៅធ្វើការម្ដងម្ដងដូចមេចៅទៅកន្លែងនេះជឿថាអង្គរៈនោះពីមុខពីក្រោយពីឆ្វេងពីស្ដាំហើយវិមានអស់លោកនោះថាជាឆ្ងល់ចុះប្រាក់ខែ500ដុល្លារ1000ដុល្លារម្នាក់មានលុយឯណារាប់លានដុល្លារទៅសងវិមាននោះមានលុយឯណាមានច្បាប់ពីណាមកឲ្យអង្គលោកនោះមានអង្គរៈរាប់រយអ្នករាប់ពាន់អ្នកនោះឯតមាភិបឃើញនោះសឹកតលុយរបស់យើងរាល់គ្នាគេជួយមកប្រភ្លើងក៏ដោយរត់ក្រោះក៏ដោយអង្គរៈក៏ដោយបលិសក៏ដោយទាហានក៏ដោយគេសម្រាប់យកមកការពារវិជារាខ្មែរណាអាត្មាភាពដែលអន់ចិត្តនឹងរឿងខ្មែរក៏អន់មិនខ្លាញ់ខ្លាំងស្រុកខ្មែរពីឆ្នាំ75តទៅរៀនស្រុកអាមេរិកអត់មានរៀនវិជាស្អីទេរៀនវិជានយោបាយដំណឹងទៀតនោះដល់ត្រង់នឹងអាត្មាភាពរៀននយោបាយនៅខាងប្រចាំប្រទេសនេះមើលទៅឃើញច្បាស់នយោបាយអាត្មាធ្លាប់តែរៀននៅខាងប្រចាំប្រទេសគេថាអំណាចគ្រប់យ៉ាងចេញពីវិជារាដើម្បីវិជារារបស់វិជារាសម្រាប់ផលប្រយោជន៍វិជារាអីសពគ្រប់ហ្នឹងបើនិយាយពីលក្ខណៈវិជាធិបតីតែប្រជានិតីលេងកុនគាត់នៃសង្ខេបមកជាមានបាទប៉ុន្តែអ្នកនយោបាយខ្មែរចេញមកពីគ្រួសារនិយមតាមបីគ្រួសារនិយមណាបោះឆ្នោតចោះឡើងចោះឡើងណាស់តាមបីតែគ្រួសារដាក់ចោះដាក់ឡើងឥឡូវហ្នឹងនេមើលអញ្ជីមើលអញ្ជីគណៈរដ្ឋមន្ត្រីអាត្មាជំរាបឲ្យត្រង់ជឿនលឿនគេដែរមានអ៊ីនធឺណិតមានស្អីបើកមើលអីសោះគ្រប់ឃើញលិខិតឈ្មោះគេតាំងតែបិចេញភ្លាមអត់ហើយមិន print out ចេញមកទេជំនាញគណៈរដ្ឋមន្ត្រីពីព្រោះជំនាញត្រង់ស្ពើមិនមានឪពុកមានកូនមានអ្នកអត់សិលធម៌ទៅដឹកនាំក្រសួងសពតែយ៉ាងមានបរទេសទៅដឹកនាំក្រសួងលោកសំណាមានអ្នកប្រឆាំងសាសនាមកដឹកនាំក្រសួងសាសនាមានពួកប្រមាថមានពួកស្រីស្រាលបែងមកដឹកនាំក្នុងគណៈរដ្ឋមន្ត្រីខ្មែរពេញណាអត់ពេញណាស់ហើយភ្លើងមេជាយមិនដាច់ឡើយប្រែភ្លៀងជាភ្លើងប្រែតាមទំនើងខុសបាត់បុរាណធ្លាប់ភ្លៀងជាទឹកស្រោចស្រពគ្រប់ប្រាណមិនដាច់ប្រែភ្លើងបាន
ត្រូវឆេះប្រជាមហាជនខ្មែរហើយម្ចាស់ទឹកម្ចាស់ដីទាំងប្រុសទាំងស្រីមតិប្រែអ្នកងារលោកធ្លាប់រីករាយមតិប្រែវេទនាក្រៀមក្រោះគ្រប់គ្នាមេឃមិនប្រណីមេឃហើយមតិឡើយប្រែភ្លៀងជាភ្លើងឆាបឆេះស្រុកយើងរលរៀលទឹកដីរៀបក្តៅក្រហាយព្រំលិខិតហើយទាំងប្រុសទាំងស្រីខ្មែររស់ម្តេចបានមហាជនខ្មែរហើយម្ចាស់ទឹកម្ចាស់ដីចូលជ្រោកវិលវៃមនុស្សពោឆ្កានឆ្កានត្រជាក់ត្រជុំព្រំវិហារក្លាហានលុតនឹងមេឃបានសុខសាន្តរៀងអើយអីគេមេឃមេឃមានស្ដេចមានល្មើណាតែព្រះបរមគ្រូលោកលើកជាប្រៀបធៀបមកប្រជាពលរដ្ឋយើងនៅខាងក្រៅតើការពីនេះបាតកោរពណ៌អ្នកនឹងលោករាប់សឹកអង្គរាប់រយអង្គទៅឈរពីមុខបាតកោនឹងនៅមុខខ្លងជាកម្ពុជាណាតើតពួកពីលមានដឹងបាតកោអហិង្សាមានដឹងប្រសងការពីអីបញ្ហាបញ្ហាត្រូវអ្នកណាមុនប្រសងឈរមុខគេត្រូវប្រសងមុនយល់ទេប្រសងមួយអង្គសគួតមុនគេមុននៅលោកសគួតលោកផ្ដាំថាឲ្យយកឈាមលោកទៅសេបបាថាសូមឲ្យសន្តិភាពកើតឡើងមានវិញកើតមានឡើងវិញនៅកម្ពុជាអស្ចារ្យញោមអស្ចារ្យញោមមើលបដាដែលគេទៅសេគណៈសពេលទៅខាងស្គាល់ប្រឡាញ់ឆ្លប់ឈាមប្រសងណាពណ៌ខ្មៅហ្នឹងប្រសេលើគណៈសហ្នឹងហ្នឹងឲ្យឈាមប្រសងណាឈាមប្រសងឈាមខ្មែរស្លាប់នៅមុខកម្ពុជាណាការពារយុទ្ធធរការពារប្រជារាស្ត្រខ្មែរតើតើយើងប្រសងគ្រប់វត្តឬសូអញ្ចឹងឬសូពេលបានបរាព្រះសង្ឃសម្រាប់ព្រះសង្ឃបានបរាបជារិះលពោះអីសពគ្រប់អញ្ចឹងអាត្មាភាពនៅវត្តបទុមនេះគឺថាមានការទុកចិត្តពីព្រះសង្ឃនៅភ្នំពេញលោកមេធំធំលោកនិមន្តមកបដអាត្មាថាយើងនៅដល់ដំណាក់ការទី2ហើយគឺនាំព្រះសង្ឃចេញធម្មយាត្រាទៅបិណ្ឌបាតកុំឲ្យអញ្ញាធម៌ហ្នឹងសម្រាប់ព្រះសង្ឃសម្រាប់បជារិះអញ្ចឹងខ្មែរមានពុទ្ធសាសនាជាសាសនាបរិបទហេតុអីអញ្ញាធម៌ដែលមាននៃនាយករដ្ឋមន្ត្រីតំណាងខាងរាជរដ្ឋាភិបាលហើយដាក់ខ្លួនឯងនឹងជាអ្នកកាន់ពុទ្ធសាសនាសាសនាជាពុទ្ធសាសនាជាសាសនាបរិបទរឿងអីទៅបានបញ្ហាប្រសងចឹងយើងចង់នាំប្រសងគ្រប់អង្គនៅគ្រប់វត្តក្នុងភ្នំពេញជិតហ្នឹងនាំគ្នាទៅហែជាធម្មយាត្រាទាំងយប់កាន់ភ្លើងទៀនមកអង្គមកដើមមកអង្គមកដើមដើម្បីចេញទៅផាត់គេកុំឲ្យមកបានបញ្ហាប្រសងហើយហ្នឹងនៃខ្មែរយើងនៅមុខកម្ពុជាណាហើយនៅមុខក្រសួងអនុមុខរដ្ឋសភាយមកបើព្រឹកឡើងព្រឹកឡើងហ្នឹងព្រះសង្ឃជុំគ្នានៅសាលាបាលីយមកបើសត្វតែសាមណេរនិស្សិតជាប់ diploma ហើយនឹងរៀនបន្តពី diploma ហ្នឹងក្នុងវិទ្យាល័យហើយក្នុងមហាវិទ្យាល័យយមកបើ4-500អង្គជុំគ្នាហើយអត់ចូលរៀនទេហែទៅដើម្បីនឹងបាំងស្គាល់នៅមុខកម្ពុជាណាប្រគេននៅព្រះសង្ឃនៅសកលតលអ្នកដែលស្លាប់នៅមុខកម្ពុជាណាប្រយុទ្ធមិញនោះហើយតើបានហេតុអ្វីមានឯករាជ្យពេលហ្នឹងស្មាជាមួយនឹងអស់លោកគ្រូធំធំនៅស្រុកខ្មែរហ្នឹងរៀបចំដើម្បីនឹងនាំព្រះសង្ឃទៅផ្ាត់គេដោយស្មាជម្រាបពីមុនចឹងដើរទៅពីមកកម្ពុជាណាទៅដល់វិមានឯករាជ្យវិមានឯករាជ្យទៅដល់សក្យមុនីចែកដីពីសក្យមុនីចែកដីទៅដល់វត្តភ្នំគឺថាពេលនោះប្រជាពលរដ្ឋទូទាំងទីក្រុងភ្នំពេញបាទជ្រួលច្បាស់ដល់រាជញាតិញោមដឹងច្បាស់ថាមានសម្លាប់ប្រសងវិយុគមិញដឹងច្បាស់ថាមានសម្លាប់ប្រជារាស្រ្តលោកត្រង់វិយុគមិញហើយឥឡូវប្រសងចេញមកទៀមទាដើម្បីកុំឲ្យអ្នកអញ្ញាធម៌ប
្រើកម្លាំងអាវុធបក្រាបជារីហើយនឹងនិស្សិតបញ្ញវន្តអញ្ចឹងសូមឲ្យដោះស្រាយដោយសន្តិវិធីហើយសូមឲ្យប្រគល់ខ្មោចប្រសងហើយនឹងបជារីនឹងត្រឡប់មកឲ្យប្រសងឲ្យរីដើម្បីនឹងធ្វើបុណ្យចឹងទៅសូមទៀមទាតែប៉ុណ្្នឹងហើយការពារថាកម្លាំងបាញ់សម្លាក់ជាបលរកហើយនឹងព្រះសង្ឃដល់វត្តភ្នំនិយាយពីនៅតាមផ្លូវនឹងមនុស្សពេញនៅក្នុងពេញនឹងមកអបអរសាទរនឹងពួនព្រះសង្ឃហើយសួរថាពីគុណមុនឆាន់ឯណាថាឆាន់នៅវត្តភ្នំតែនៅឆាន់នៅវត្តភ្នំគាត់នៅដល់វត្តភ្នំនឹងចង្ហាន់នោះគឺថារាប់ពាន់រាប់ម៉ឺនកញ្ចប់យកមកប្រគេនលោកមួយអង្គមួយអង្គ4 10កញ្ចប់នឹងឆាន់មកនេះចំណងបញ្ជាក់ថាទឹកចិត្តពជារៀតទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់មកភ្នំពេញនៅនេះម្ដងក្រោកឡើងដើម្បីនឹងការពារពជាបរតខ្មែរតែពេលនោះបានយើងដឹងថាខ្មែរស្រឡាញ់ខ្មែរសម្បើមណាស់ជាមន្តស៊ូស្លាប់អត់រត់ចោលគ្នាស៊ូស្លាប់ការពារប្រសងស៊ូស្លាប់យកខ្លួនព្រះអង្គមកលោកទៅការពារពជារៀននិស្សិតបញ្ញវន្តខ្មែរណោះតែពេលមុនដើរពីវត្តភ្នំទៅមុខវាំងមកដល់ខាងកើតផ្សារថ្មីមានព័ត៌មានថាគេណែបញ្ជូនកងទ័ពគេទៅបក្រានិស្សិតបញ្ញវន្តនៅមុខក្រសួងឃោសនាការចឹងយើងក៏បាត់ក្បួនធម្មយាត្រាយើងទៅនៅខាងលិចផ្សារថ្មីសម្ដៅទៅផ្សារថ្មីទៅទៅឡូមនីវងដើម្បីនឹងទៅក្រសួងព័ត៌មានវិញផាត់គេកុំឲ្យគេកាត់សម្លាប់កុំឲ្យគេបាញ់បរិហារនិស្សិតហើយនិស្សិតនឹងអាត្មាជំរាបអស្ចារ្យណាស់និស្សិតខ្មែររាប់ម៉ឺននាក់ចេញមកការពារយុទ្ធធរការពារយុទ្ធធរគេសម្ភារប្រធាននិស្សិតគេសួរថាបងឯងតែគេបច្ចៈប្រាប់ថាគេបាញ់បរហាគេនៅវ័យបង្ក្រាបដោយកម្លាំងហើយម៉ោង12យប់ណាតាមបរិយខ្លាចទេប្រធាននិស្សិតនិយាយច្បាស់ក្នុងការសម្ភាសក្នុង TV ណា TV ខាងយើងក្រៅទេតើសម្ភាសខាងក្នុង TV ហ៊ុនសែនហើយរដ្ឋយោហ៊ុនសែនគ្មានតែចាត់វិបត្តិកម្មឲ្យមួយម៉ាត់ទេគេបានបងហើយតែបញ្ហាមិនផ្សាយព័ត៌មានរឿងបាតកម្មហ្នឹងហើយបាននិស្សិតបះបោតតវ៉ាតវ៉ាមាន2ទី1មិនទទួលស្គាល់លទ្ធផល selection out ទី2គេសុំឲ្យក្រសួងព័ត៌មាននឹងផ្សាយព័ត៌មានអំពីមហាបាតកម្មនៅភ្នំពេញឲ្យប្រជាពលរដ្ឋខ្មែរនៅខេត្តហ្នឹងនិស្សិតបញ្ញវន្តគេប្រកាសខ្លួនគេថារាប់ម៉ឺននាក់ហ្នឹងគ្រប់មហាវិទ្យាល័យហ្នឹងគេមិនកាន់គណៈបកខាងណាទេគេសុំតែស្វែងរកយុត្តិធម៌ដល់ចឹងព្រះសង្ឃក៏ចេញទៅការពារនិស្សិតបញ្ញវន្តទៅដូចការពារប្រជារាស្ត្រខ្មែរពេលដែលគេសម្ភាសន៍ហ្នឹងប្រធាននិស្សិតនិយាយច្បាស់ថារឿងខ្លាចស្លាប់ធម្មតាមនុស្សសត្វទាំងអស់ភ័យខ្លាចយុគជីវិតរបស់ខ្លួនបាត់បង់ជានិច្ចមានការគម្រាមកំហែងតែនៅភ័យខ្លាចប៉ុន្តែឲ្យខ្ញុំឈប់ខ្ញុំមិនឈប់ឡើយគឺព្រោះហ៊ុនសែនជំនួសបាត់ជាតិយើងជានិស្សិតបដោយគាត់ឲ្យដឹកនាំ4 5ឆ្នាំទៀតមុខទៅអស់ទឹកអស់ដីដូច្នេះទោះបីគេគម្រាមកាត់សម្លាប់យ៉ាងណាក៏យើងមិនឈប់ដើម្បីនឹងដេញមនុស្សនឹងចេញពីដំណែងឲ្យអ្នកដឹកនាំត្រឹមត្រូវឡើងមកដើម្បីនឹងការពារប្រយោជន៍ជាតិខ្ញុំគាត់និយាយចឹងព្រះនិស្សិតដល់តែលើដំណឹងក្រោយមកថាអ្នកដែលទៅប្រក្រតនិស្សិតនឹងសម្ដៅរកប្រធាននិស្សិតនឹងមុនគេលើថាបាញ់ចំមកចំភ្នែកមកអត់មានឲ្យរស់ទេយមបានហើយតែព្រះសង្ឃសម្ដៅទៅការពារគាត់ខត់ពេលហ្នឹងពេលថ្ងៃ8ហ្នឹងទៅខត់ពេលនោះអាត្មានឹងចូលជួមកគេនិមន្តមកគេជាមួយនឹងព្រះអង្គធំធំដែលដឹកនាំហ្នឹងយមបានបងទៅដល់ផ្លូវកាត់ជ្រុងមួយនៅខាងកាផ្សារថ្មីហ្នឹងស្រាប់តែមានឡានមួយឡានវ៉ានមួយបោះប៉ូលីសទាន PM បោះខាងគេនឹងមកបើកពីខាងជើងមកដល់សួនច្បារបើកមកសម្ដៅបោះក្បួនប្រសងហ្មងនិយាយទៅបើកអស់ល្បឿនមកលុយសូដល់ខៅមកពីចម្ងាយបោះក្បួនប្រសង
សំដៅព្រះសង្ឃយើងមើលឃើញតាន់មកគិតចេញតាន់កុំឲ្យស្លាប់សពុតយ៉ាងតិចក៏4-5អង្គយ៉ាងតិចមកបាក់មកទុំនោះបុកសំដៅបុកទៅមកហើយពេលបានមកសំដៅចិត្តដល់ហ្នឹងវាលើកកំភ្លើងឡើងកំភ្លើងណែអូតូម៉ាទិកកំភ្លើងលើកបងងមួយលើកឡើងហ៎លើកឡើងស្រែកជេរមកយល់ស្រែកជេរថាពួកអាតងោឡើយមកទៅស្អីពួកអាចមកឲ្យគេឲ្យស៊ីបាយនៅក្នុងវត្តក៏មកមកធ្វើស្អីនៅហ៎មកធ្វើបដិកម្មហ៎ពួកអាតងោស្រែកជេរបញ្ជូនមកយ៉ហើយពង្រោះឡានទៅអាត្មានឹកថាអូពួកនេះសាហាវខុសខោពួកនេះសាហាវខុសខោយើងត្រូវអប់រំប្រសងនឹងឲ្យរៀបរយឲ្យច្បាស់លាស់តិចទៀតមានគ្រោះថ្នាក់ពីព្រោះយើងជាអ្នកដឹកនាំក្បួនប្រសងយើងមានភារកិច្ចដឹងច្បាស់រឿងគ្រោះថ្នាក់គ្រោះថ្នាក់ដល់តែពេលនិមន្តទៅដល់ខាងលេខាថ្មីកាច់ជ្រុងផ្លូវមនីវងបាត់ទៅខាងជើងទៅនៅកាច់ជ្រុងហ្នឹងទៅខាងជើងយើងហ្នឹងកន្លែងផ្លូវកាច់ជ្រុងនៅម្ដុំបងផ្នែកពូលើកុំមេស៊ីដាមានញោមណាញាតិញោមសត្វស្គាល់អីហ្នឹងពេល PM ប្រទេសគេឈរចាំឲ្យត្រៀបរាប់រយអ្នកឈរចាំឲ្យស្រេចក្បួនប្រសងលោកមិនទាន់ទៅដល់ផងដល់ចិនថាភាពឃើញដល់គ្រោះថ្នាក់ពួកនេះឈរចាំនឹងដើម្បីនឹងប្រក្រតីព្រះសង្ឃដែរមិនឲ្យយើងទៅដល់ក្រសួងព័ត៌មានតនេះយល់បានទេអញ្ចឹងក៏អាត្មាប្រជុំក្បួនធម្មយាត្រានឹងនៅលើផ្លូវមនីវងនឹងចម្ងាយពីគ្នានឹងប្រហែល100ម៉ែត្រពីផងតពីនិមន្តព្រះសង្ឃគ្រូព្រះអង្គនឹងនិយាយជាមួយលោកគ្រូដឹកនាំជាមួយគ្នានឹងថាឲ្យលោកប្រកាសមីក្រូទៅឲ្យព្រះសង្ឃគ្រប់អង្គនឹងអង្គុយចុះមុនគង់ចុះសូមធម៌ផ្សាយធម៌មេត្តាត្រូវដើម្បីបណ្ដាជាហានបលិសនឹងកុំឲ្យវៃប្រក្រតនិស្សិតបញ្ញវន្តគួយចោះទៅយមានបងទាំងអស់អង្គនោះត្រៀបជាងរាប់រយហើយជា1000អង្គនេះពេញនៅថ្នល់តាំងអ្នកមោ3ចប់ហើយតាំងសត្វពេលបរិតមាយៈផ្សាយមេត្តាធម៌10ទីមិនទាន់ចប់សត្វពេលបរិតមាយៈហ្នឹងយមានទៅហានបលិសគេដើរមកស្រោមកដើរមកស្រោគេបញ្ជាមកស្រោអញ្ចឹងដល់សល់ប្រហែលតែ10ម៉ែត្រទៀតមកដល់ក្បួនប្រសងគង់គួយសោថយគួយសោថយហ្នឹងបាទគេបញ្ជាឲ្យស្ទុះរត់មកវៃរត់ស្រោមកអត់មានពមានថាដឹកគុណមកមានការស្អីមិនទៅវត្តវិញទៅអត់មាននិយាយមកម៉ាក់ជាអូបេរ៉ាស៊ីនមករាប់រយអ្នកមកអញ្ចឹងស្មាឃើញអញ្ចឹងអូពួកនេះមកបីប្រហែលកលេសមើលទៅឃើញមុខបលិសទាហានភាជាសសស្អាតស្អាតអាត្មាដល់ពួកនេះសរដូចកូនក្រមុំញ៉ាំមកឲ្យណាមកមានយល់ព្រមមុខពួកនេះមិនមែនដូចជាមិនមែនខ្មាក់លើកឃើញហ្នឹងក៏ក្រោកឈរឡើងហ្នឹងងាកខ្លួនតិចទៅខាងស្ដាំនិយាយទៅមកដល់មកមកដល់ព្រះអង្គដែលដឹកនាំជាមួយគ្នាលោកអ្នកកាន់មីក្រូលោកក្លាហានណាយល់បានទេលោកកាន់មីក្រូលោកបិណ្ឌបាតគេឃើញស្ទុះមកវៃលោកថាអរគុណហើយបងបងប្រដាប់អាវុធអ្នកអញ្ជើញមកការពារផ្នែកបាតកោនឹងសុំកុំឲ្យវៃនិស្សិតបញ្ញវន្តអរគុណក្រសួងមហាផ្ទៃដែលបញ្ជូនមនុស្សមកការពារនោះលោកនិយាយដើម្បីលួងគេកុំឲ្យគេមកវៃលោកសំនោះកំពុងអបិនបាតចឹងវាមកវៃលោកមកលោកអត់រត់ទេលោកអត់រត់មកវៃពឹកពឹកចឹងមកតែគុណនឹងធំណាលោកជាអ្នកប្រធានសង្ឃនៅវត្តបទុមណាគ្មាននរណាហ៊ានប៉ះពាល់លោកទេដល់នោះក៏មកវៃលោកមកមកវៃវៃលោកដួលស្លាប់ណាវៃវិញឡើងស្លាប់4-10ដបងវៃធ្ងន់ណាលោកឲ្យមានលោកធំណាធំញាតិអាត្មាផងយល់បានដល់តែណែ3-4អ្នកមករូមអាត្មាស្រែកសម្លឹកយកដបងឆក់យកអីមកងាវៃសពគ្រប់ស្រែកសួរគុណមកណាមកវិញណាណាអាត្មាអត់ឆ្លើយអត់រត់ស្អាតវៃដែរ
ដាក់ដបងចុះទៅនៅតែងារចុះងារឡើងហ្នឹងហើយទាញចពោះអាត្មាទៀតថាមើលលោកមានកំភ្លើងទេលោកមានកំភ្លើងអាត្មាចេះស្ងប់ទេព្រោះអានេះមកវិញណាលោកឯណាមានកំភ្លើងទេបានបាត់ចពោះឲ្យវិញហ្នឹងអាត្មាក៏លេចមកជិតខាងហ្នឹងបោកចពោះលោកចោលពេញលោកពូលពេញហ្នឹងហើយលោកសង្ឃអាណិតតលោកក្មេងៗលោករត់ទៅពួននៅនៅក្នុងឡានគេបាត់ធានឡានឲ្យចូលបាត់ធានឡានទៀនលោកមកវិញក្នុងពៀនឡានហ្នឹងទៀតគឺថាឲ្យពេលហ្នឹងមានឡានធំមួយឡានវ៉ានមួយឡានត្រកមួយទៅជួយដាក់មេត្រូដាក់ទឹកដាក់ដឹកលោកអី20សំឡឹកអ្នកបើកឡានហ្នឹងបាត់ទៅឡានទៅ20សំឡាក់លោកនេនលោកផឹកនៅលើឡានចុះមកហើយវារត់អស់យកឡានហ្នឹងទៅណាឡាន3000ដុល្លារជាបានបងហើយណែអ្នកដែលជួយបើកឡានហ្នឹងទៅគិតរត់បាត់ទៅបាត់ដបងឲ្យបាត់ទៅថ្ងៃក្រោយប្រពន្ធគាត់មកយំស្រែកដាក់លោកគ្រូធំនៅត្រូវដបងច្រើននេះគេណាថាឲ្យជួយសងថ្លៃឡានហ្នឹងបាត់ប្តីឲ្យឥឡូវហ្នឹងបាត់ទាំងឡានបាត់ទាំងប្តីបានអីរស់ស៊ីណាជាង3000ដុល្លារបានលោកគ្រូធំហ្នឹងលោកថាចាំអាត្មាទៅសេដល់លោកគ្រូរដ្ឋពលសិននៅអាមេរិកឲ្យលោកផ្ញើមកជួយណាបើមកជុំនៅស្រុកអាមេរិកបានបច្ច័យខ្លះផ្ញើទៅសងថ្លៃឡានហ្នឹងរួចហើយបានទៅណាហើយដល់ពេលអង្គការជាតិមនុស្សគេមកដឹកលោកពីផ្សារថ្មីនឹងចេញទៅលោកសង្ឃពេលនោះប្រជារាស្ត្រខ្មែរបាក់ពេញផ្សារថ្មីមកជាលើកទី1ក្នុងប្រវត្តិសាស្ត្រដែលរដ្ឋាភិបាលខ្មែរវាយប្រហារប្រសង់ក្នុងកណ្ដាលផ្សារថ្មីបាទលោកមក1កណ្ដាលថ្ងៃត្រង់កណ្ដាលផ្សារថ្មីមិនដែលមានទេក្នុងប្រវត្តិសាស្ត្រអាខ្មែរក៏ហមកាយកោខើយ៉ាងណាក៏វាលួងលោកឲ្យទៅព្រៃទៅអីវាយចោលវិញអានេះវាយកណ្ដាលផ្សារថ្មីពូធំប្រាក់ស៊ីមិនចេះស្អែកចូលដំណើរទៅប្រហែលថាខ្ញុំប្រែនឹងស៊ីអស់ស្រីខ្មែរស៊ីអស់ឈើខ្មែរស៊ីអស់ទឹកអស់ដីអស់ផ្ទះអស់សំដែងខ្មែរស៊ីអស់លីងពីនឹងស៊ីអស់វាំងទៀតຕົមដល់ហ៊ុនតាក់បន្ទប់តលពីនឹងស៊ីនឹងស៊ីខ្ទេចស៊ីស៊ីអស់ខ្មែរខ្មែរក៏មានអ្នកណាបញ្ញាជាងប្រជាពលរដ្ឋខ្មែរនេះញាតិញោមអាត្មាពីដើមជឿលើអស់លោកបញ្ញវន្តក្នុងក្រៅយើងតែខំរៀនខំសូត្រទៅចេះរនឹកថាប្រជារាស្ត្រខ្មែរល្ងងណាល្ងងណាយើងមកក្រៅនេះចេះណាចេះណាណាទៅជួយដឹកនាំខ្មែរឲ្យបានសេរីភាពឲ្យសុខសប្បាយអីប៉ុន្តែអ្នកណាដែលល្ងងអ្នកណាដែលចេះអាត្មាមិនជឿថាយើងជាបញ្ញវន្តយល់សពព្រោះគ្នានេះចេះជាងខ្មែរទេណាអត់ជឿអាត្មាថាពីគុណធ្វើមិនខ្មែរបើគេឈ្នះគ្រប់កន្លែងហើយគេបោកប្រាស់យើងបានហើយពងមាន់កំជុលថ្មពីគុណអាត្មាថាល្អណាស់ពាក្យហ្នឹងស្រឡាញ់ណាស់រាប់រយឆ្នាំហើយគ្រូគ្រូបញ្យលខ្មែរខុសឥឡូវអាត្មាបញ្យលបច្ច្រាស់បោកទៅវិញឲ្យត្រូវព្រោះកន្លែងសួរអាត្មាយើងអាត្មាថាណែគ្រូគ្រូអាត្មាក៏គ្រូញាតញោមក្រោយមុនអាត្មាក្រោយក្រោយអាត្មាក៏ដោយគេថាណែអ្នកកាន់ដល់ភ្លើងអាណាធរនឹងជាថ្មយើងជារៀបរៀងច្រើននឹងជាពងបានក៏ទៅជួលបែកខ្ទេចពងបានហើយអាត្មាជំរាបទៅវិញអាត្មាថាត្រូវណាស់ពីប៉ុន្តែអ្នកបញ្យលខុសគឺថាវិជារាជាផែនដីវិជារាជាថ្មពួកអមតបស្វានៅទីក្រុងដឹកនាំនឹងជាពងមន់វិជារាខ្មែរប្រគល់អំណាចប្រគល់ប្រាក់ខែប្រគល់សេចក្តីទុកចិត្តឲ្យពួក4-10អ្នកមតបស្វានឹងកាន់កាប់វលួចប្លន់អំណាចបងវិជារាយកមកសង្កត់សង្កិនចំណាំមើលចោះតែក្បត់ឆន្ទៈរាឲ្យនៅមិនបានយូរទេដូច្នេះពងមាន់ប្រមាណក៏ដោយលោតមកជុលនឹងថ្មខ្ទេចទាំងអស់ខ្ទេចទាំងអស់
ពជារាជធម្មពួកអមតបោស្វានឹងជាពងមកណាហើយអធម៌ភិតតមកអង្គចូលទៅព្រំពេញហ៊ុនសែនភ័យគឺថាឥឡូវហ្នឹងភ័យខ្លាចអធម៌មិនឲ្យអធម៌ចូលស្រុកខ្មែរទៀតអ្នកគេសួរថាតើគុណមុនស្រុកខ្មែរវិញដែរថាថាតើតែកុំនិយាយស្រុកខ្មែរថាអន់ចិត្តថាម៉េចបានមកនិយាយស្រុកខ្មែរនិយាយយ៉ាងដូចញោមហ្នឹងយួនឬក៏ចិនហ្នឹងទៅស្រុកខ្មែរនិយាយថាទៅស្រុកយើងថាចូលចិត្តជាងសួរថាតើគុណមុនស្រុកយើងវិញថាចូលចិត្តហើយសួរថាមុនទៅវិញដែរមកគេរកចាប់រកស្ទាក់សម្លាប់អីយើងតើមិនខ្លាចទេអាត្មាថាហ៊ុនសែនណាខ្លាចអាត្មារឿងអីអាត្មាខ្លាចអាត្មាថារត់ណាចខ្លាចអាត្មាពីព្រោះបើយើងមិនខ្លាចរឿងអីខត់ខាំងមិនឲ្យអ្នកស្នេហាជាតិគេទៅស្រុកខ្មែរបើយើងមិនខ្លាចរឿងអីខត់ខាំងអ្នកស្នេហាជាតិមិនឲ្យគេចេញមកក្រៅប្រទេសដើម្បីក្រាបប្រាក់ការពិតដល់អ្នកក្រៅបើយើងក្លាហានកម្លាំងអាវុធនៅលើយើងអស់រត់ក្រោះរាប់ពាន់គ្រឿងនៅតែហ៊ានរាប់ម៉ឺនរាប់សែនអ្នករឿងអីលោកគ្រូនេះមកអង្គទៅមានតថងជាមួយយើងមានឲ្យចូលសោះកំសាអីក៏កំសាដល់ថ្នាក់នេះអេតមាផ្ដាំភញាទៅអស់លោកដឹកនាំនោះគឺថាបើចិត្តស្រួលបាត់ទួលដែនខ្មែរចំហអេតមាភាពមើលសិទ្ធិមនុស្សថ្ងៃមុនថ្ងៃទី10ធ្នូយកសិទ្ធិមនុស្សសកលយកមកមើល30ប្រការញាតញោមរដ្ឋាភិបាលខ្មែររំលោភគ្រប់ប្រការអស់ប្រការសំខាន់គឺថាសិទ្ធិជាពលរដ្ឋក្នុងពិភពលោកត្រូវមានសិទ្ធិរស់នៅជាមនុស្សខ្មែរយើងសង្កត់សង្កិនវិជារាជខ្មែរឲ្យរស់នៅដោយសត្វដូចជាតិហេតុអីបានអាត្មាថាអញ្ចឹងព្រះលោកថាមនុស្សយើងរស់នៅដោយសារបច្ច័យ4សម្លៀកបំពាក់ចំណីអាហារផ្ទះសម្បែងឆ្នាំពេទ្យបាទថាឈឺល្មមមកកំចូលឈឺស្រាលចូលធ្ងន់ឈឺធ្ងន់ចូលស្លាប់អសីវណ្ណាចាពីលៀនណាកុំខែគប់នឹងរូបពីលណាហើយក្បួននយោបាយនេះញោមក្បួននយោបាយដែលព្រះពុទ្ធលោកចែងមកច្បាស់លាស់ណាស់ដើម្បីនឹងចម្រើនបានក្នុងសង្គមនឹងត្រូវមានផង9ឲ្យវិលទៅដូចតាមទីណាណាទី1កុំឲ្យខែគប់ពីលទី2គឺថាឲ្យរៀបចំប្រទេសជាតិដែលយើងនៅនឹងឲ្យរីកចម្រើនឡើងណាហើយដល់ទី3ទៅត្រូវឲ្យនេធ្វើបុណ្យដឹងគុណកតញ្ញូនឹងឲ្យបានច្រើនជនិតកុំឲ្យធ្វើបាបដល់ទី4ឲ្យតាំងខ្លួនឯងនឹងឲ្យត្រឹមត្រូវតម្កល់ខ្លួនឯងឲ្យប្រសើរបំផុតតម្កល់ខ្លួនឯងប្រសើរបំផុតបានន័យថាម៉េចបើយើងជាស្ដេចសង្ឃឲ្យច្បាស់ជាស្ដេចសង្ឃបើយើងប្រសងឲ្យច្បាស់ជាប្រសងបើយើងនាយករដ្ឋមន្ត្រីឲ្យច្បាស់ជានាយករដ្ឋមន្ត្រីបើយើងជាតំណាងនេះឲ្យច្បាស់ជាតំណាងនេះបើយើងជាងឈើច្បាស់ជាជាងឈើក៏មកដេញយើងស្ដេចសង្ឃទៅកាន់ជើងកុម្មុយនីសស្ដេចសង្ឃទៅបន្ទោសប្រសងជាមួយនឹងមេដឹកនាំផ្ដាច់ការថាប្រសងអស់នឹងមានប្រសងពិតប្រកបណាប្រសងខ្លាំងខ្លាយបានប្រសងខ្មែរតទៅវិញថាអ្នកដែលខ្លាំងខ្លាយគឺហ៊ុនសែនទេអ្នកដែលខ្លាំងខ្លាយអ្នកដឹកនាំខ្លាំងខ្លាយសម្ដេចខ្លាំងខ្លាយណាសម្ដេចអាណាធិបតីប្រសងរាប់ពាន់អង្គរឿងអីមានខ្លាំងខ្លាយ